ច្បាស់មកម៉ាអ៊ំទូនឹងសិនរីបាទបងប្អូនតាតើមើលនឹងទស្សនាទាំងអស់គ្នាជាមួយនឹងការរំលែងកំសាន្តសប្បាយរីពេលរាត្រីនៅតាមបណ្ដោយស្ទឹងសៀមរាបនៅពេលរាត្រីថ្ងៃនេះផងដែរឃើញថាមានមនុស្សមកលេងជាច្រើនក៏មានថាក្មេងចាស់ប្រុសស្រីយុវតីយុវចាស់ស្អីទេវាមោសបើមណាស់ព្រមទាំងមានភ្ញៀវជាតិនិងអន្តរជាតិភ្ញៀវបរទេសភ្ញៀវសណ្ដ័យក៏មានដែរមកជាច្រើនចូលរួមកម្មវិធីបុណ្យអំទូកនៅក្នុងខេត្តសៀមរាបមិនត្រឹមតែប៉ុណ្ណោះទេមានជនជាតិបរទេសជាច្រើននៅកិតចាប់អារម្មណ៍នឹងរឹមលេងកំសាន្តនៅក្នុងភ្លេងខ្មែររឹមវងរឹមកន្ទ្រឹមនេះតើបើជាវាមានញាក់កត្រាអារម្មណ៍នៃក្នុងក្លឹបប៉ុន្តែពួកគាត់ចូលចិត្តគេហៅថាចង់ទទួលបបិសោតថ្មីប្លែកពីក្នុងតំបន់នេះចឹងទៅឃើញថាមានភ្ញៀវជាតិអន្តរជាតិជាច្រើនហើយចំណាប់អារម្មណ៍ជាងគេគឺភ្ញៀវបរទេសដោយសារពួកគាត់អាចបានឃើញទិដ្ឋភាពបែបនេះចឹងទៅគាត់ក៏ចង់ចូលរួមសប្បាយរីករាយជាមួយនឹងប្រជាជនខ្មែរយើងផងដែរអ